Bà, Prima tu tes này cái chân chỉ ti cơ rộp ngày đi, trong bàn mà can phun rồi nè, bạn này sang cắt cọt đại khan chui trong vài thằng này phun pin, hai bên này cứ nơi lơ trong ca khơi rồi bom ôn bị chụp rọt tại mặt đòn, còn tại mình miền khơi thế bạn đời xa tại tức lịch luôn ở hơi bạn nơi đồng bọn đi, cả lịch luôn này cứ đời xa tại bom ôn bị chụp rọt dương ở trong năm này ai Tasman nơi cầm rật tức khâu, bạn ở trong năm tới cứ không được dạp bên này đôi khi bạn của miền thực tế. ไปជាបរតយើងជាច្រើនគ្រួសាររងនៅការខាត់បងបាទប៉ុន្តែយ៉ាងណាក៏ដោយបាទគាត់ត្រៀមសម្រាប់ការដាំខ្ញីនេះសាជាថ្មីម្ដងទៀតបន្ទាប់ពីទឹកត្រូវបានស្រកអើយអានេះយើងដាំមួយឆ្នាំប្រហែលដងលោកបងមួយឆ្នាំ2ដងដោយសារយើងគិតថាទឹកតូចទេហ្មងឆ្នាំហ្នឹងអូដាំទៅទឹកវាចូលមុនដំបូងមុនដាំហ្នឹងគិតថាទឹកវាតូចទេបាទតែឥឡូវទឹកធំដកចេញវិញបាទអូបាទ ประมาณខែខ្ញីនេះបានមួយខែអូដាំបានមួយខែឥឡូវនេះវាទឹកលិចហើយយើងដកយកទៅណាដកយកទុកអពើទឹកស្រក់វិញបានយើងជួដាំសាថ្មីអូហើយអត់ងាប់ទេអត់ខូចទេពូជខ្ញីនេះអត់អីទេអត់អីទេណាពូជនេះយើងទិញមកពីណាពូជទិញមកពីផ្សារដើមកោផ្សារដើមកោឬថាមកពីចិនមកបាទដុំចូលចិនដោយសារយើងប្រញាប់ដាំពេកឬក៏យើងស្មានទឹកអត់ត្រូវឆ្នាំហ្នឹងស្មានទឹកអត់ត្រូវអូចូលរាល់ឆ្នាំមិនដែររាល់ឆ្នាំទឹកវាតូចបងយើងអាចដាំបានតែឆ្នាំហ្នឹងទឹកវាចូលវាចុងដៃហ្នឹងយើងបាទស្មានវាអត់ត្រូវអញ្ចឹងដីហ្នឹងរាល់ឆ្នាំអត់អីទេអត់អីទេតែឆ្នាំនេះទឹកធំលិចបដ ாய் បាទនេះគឺពូជខ្ញីរបស់យើងអញ្ចឹងយើងដាំបានមួយខែហើយអូនេះចាប់ផ្ដើមដុះហើយប្រិមត្តទស្សនិកជនបាទខ្ញីរបស់យើងនេះដាំមួយខែបាទឥឡូវចាប់ដើមដុះល្អបាទចាប់ឬចាប់អីដុះខ្នែងបាទដែលយើងរំពឹងថានឹងទទួលបានផលល្អសម្រាប់ពេលអនាគតរយៈពេល3ខែកន្លះខាងមុខនេះដែលជាពេលវេលាដែលខ្ញីត្រូវប្រមូលផលបាទអកុសលឆ្នាំនេះស្មានខុសរឿងចរិតទឹកណោះបាទដែលលិចនេះលិចតោនពូជដែលលិចហ្នឹងលិចមកតោនពូជអូពូជហ្នឹងយើងទិញមកតោនថ្លៃមិនមកតោនវា6លាន20ម៉ឺនមកតោន6លាន20ម៉ឺនហើយលិចចឹងអត់ខូចទេលិចវាខូចពាក់កណ្ដាលវាល្អពាក់កណ្ដាលវាមិនបាននៅទាំងអស់ដូចដើមអញ្ចឹងបើវាដុះមកវិញយើងដាំទៅវិញក៏អត់សូវបានល្អដោយអាពូជដើមស៊ីនរបស់វាដែរអត់ដូចអូបាទប៉ុន្តែយ៉ាងណាក៏ដោយក៏មិនអាចចោលវាបានដែរព្រោះវាចោលស្មើនឹងយើងចោលលុយ6លានអូខេអានេះពូជខ្ចីដែលយើងដកយកមកស្តុកទុកបាទហើយស្តុកមើលទៅស្តុកប្រហែលជាប្រហែលខែមើលទៅទឹកស្រកវិញមកយើងមួយខែបងមួយខែទេបានដាំមើលទៅបាទអូបាទទាំងអស់ហ្នឹងមកតោនហើយបាទជាពូជដែលយើងសេវាចេញពីកន្លែងទឹកលិចតែហ្មងបាទបាទក្រៅអំពីប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែលិចលង់បាទយើងក៏ឃើញមានបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនក៏កំពុងតែបន្តការបង្កបង្កើនផលរបស់ពួកគាត់ជាក់ស្ដែងលពូនៅខាងឆ្វេងដៃខ្ញុំបាទនេះគឺគាត់កំពុងតែបង្កបង្កើនផលបន្ថែមទៀតទោះបីជាទឹកលិចលង់យ៉ាងណាក៏ដោយលពូដាំអីលពូដាំពេញប៉ោះដាំពេញប៉ោះលពូណាបាទអូលពូមានលិចអីលង់គេទេដីពូបាទលិចដែរបាទចង់មកខាងនោះលិចអស់ហើយពេញប៉ោះលិចអស់អូអញ្ចឹងនេះនៅសល់យើងចេះធ្វើទេបាទនេះនៅសល់តែអត់ខ្លាចទឹកឡើងមកលិចទៀតទេចេះទៅធ្វើទៅបើលិចក៏មិនដឹងធ្វើម៉េចបានធ្វើម៉េចមិនអត់លិចទៅយើងបានទៅហើយបើលិចចឹងអេតេអស់ពេញប៉ោះយើងបាទមានតែដាំថ្មីទៀតឬក៏មិនដាំថ្មីទៀតពេញប៉ោះជាទូទៅយើងដាំប្រហែលខែបានផល2ខែ2ខែហ៎បាទអូហើយនេះពងពេញល្អនេះហើយលពូរាល់ឆ្នាំលិចអញ្ចឹងរាល់ឆ្នាំលិចណាឆ្នាំទៅវាលិចតែឡើយហ្នឹងឆ្នាំទៅលិចដែរបាទប៉ុន្តែឆ្នាំទៅដាំខ្ញីឡើយហ្នឹងអូឆ្នាំទៅលិចដល់ដាំស្វាអ្នកតលេអ្នកអីចឹងលិចជារឿងធម្មតាបាទខ្លាចតែអត់លិចខ្លាចតែអត់បាទបើលិចចឹងមានន័យដីយើងជីជាតិបាទដាំល្អបាទឆ្នាំក្រោយយើងដាំបានផលល្អ